ហើយមិនមែនទាហានត្រឹមតែមកការពារខ្លួនទេពីដើមទាហានដើរឲ្យគេបាញ់អញ្ចឹងមិនមែនទាហានសម្រាប់ក្រាបក្រាបបាញ់ទេទាហានសម្រាប់ទៅមុខអញ្ចឹងពាក្យប្រមាថមួយចំនួនទុកឲ្យអ្នកឯងប្រមាថទៅទុកឲ្យអ្នកឯងប្រមាថយើងមិនអួតអាងអីទាំងអស់ក៏ប៉ុន្តែយើងមានសិទ្ធិការពារខ្លួនរបស់យើងការពិតសិទ្ធិរបស់យើងគេចង់ឲ្យយើងផ្ទុះអាវុធភ្លាមឥឡូវដល់ផ្ទុះអាវុធភ្លាមតើលទ្ធផលវាចេញមករបៀបម៉េចសូមជួយឆ្លើយផងមើលគេកំពុងតែញុះឲ្យយើងដើម្បីផ្ទុះអាវុធបាញ់ស្ទើររាល់យប់ប៉ុន្តែខាងរាជរដ្ឋាភិបាលខាងកងទ័ពគេណែនាំមិនឲ្យឆ្លើយតបទេអាវុធបាញ់ស្ទើររាល់យប់